អរុណសួស្តីពុកម៉ែបងប្អូនញាតិមិត្តទាំងឡាយអើយសុខសប្បាយទេថ្ងៃថ្មីទឹកតែមកដល់ព្រះអាទិត្យកំពុងតែរះលឹមលឹមនៅឯជើងមេជើងមុងស្ងាត់ស្ងាត់នឹកឃើញចង់និទានរឿងមួយស្ដាប់រឿងសុបិនហ្នឹងយល់សពយល់សូងឃើញដូងបេះបានទាំងផ្លែអីហ្នឹងណាយល់សពថាខ្ញុំដាំដើមស្វាយពីរដើមដើមស្វាយនោះក៏ធំរីកលូតលាស់មកមានផ្លែមានផ្កាជាច្រើនហើយក៏ជ្រុះក្រោមដើមតែនៅពេលនោះក៏មានមនុស្សពីរនាក់បានទៅរើសផ្លែស្វាយទាំងអស់នោះច្រកក្នុងការុងតែអ្នកដឹងទេផ្លែស្វាយទាំងអស់នោះមិនមែនជាផ្លែស្វាយទេវាคล้ายទៅជាត្បូងដ៏ស្រស់ស្អាតពណ៌ស្វាយច្រកពេញការុងពីរការុងហើយយកមកឲ្យខ្ញុំខ្ញុំក៏បានប្រកែកថាអូយកមកធ្វើអីច្រើនម្លេះខ្ញុំហូបមិនអស់ទេស្រាប់តែខ្ញុំបើកការុងមកខ្ញុំរើសយកស្វាយក្នុងការុងនោះមកមើលគឺជាត្បូងពណ៌ស្វាយនោះឯងខ្ញុំបានឈរសម្លឹងត្បូងពណ៌ស្វាយនោះយ៉ាងសប្បាយចិត្តហើយក៏ភ្ញាក់ពីសុបិនហ្នឹងទៅយ៉ាងម៉េចដែរសុបិនល្អទេខ្ញុំគិតថាវាជាសុបិនល្អត្បិតអីធ្វើឲ្យខ្ញុំបានយល់រឿងមួយចំនួនកន្លងមកគ្រាន់តែចង់ចែករំលែកថារាល់អំពើល្អទាំងឡាយរបស់យើងដែលបានធ្វើទៅហើយកុំសោកស្ដាយអីបិទតែយើងមិនបាននៅជាមួយវាមិនបានឃើញវាប៉ុន្តែខ្ញុំជឿតែថ្ងៃណាមួយណាដីល្អទាំងអស់នោះវានឹងត្រឡប់ឲ្យអ្នកឲ្យផលដល់អ្នកវិញនៅថ្ងៃមុខកុំសោកស្ដាយអីណាកុំខូចចិត្តនឹងអ្វីដែលបង់ទៅហើយតែវាមិនទាន់បានផលអ្វីណាគួរតែសប្បាយចិត្តនឹងជីវិតដែលរស់នៅយើងត្រូវតែរស់នៅឲ្យបានល្អណាស្រឡាញ់ខ្លួនឯងឲ្យបានច្រើនច្រើនហើយជួយផ្ដល់ស្នាមញញឹមឲ្យអ្នកជុំវិញខ្លួនយើងផងព្រោះគាត់ក៏ជាញាតិរបស់យើងដូចគ្នាណាបាយបាយ។